សួស្តីបងប្អូនណាជួបជាមួយអូនប្រិនអូនប្រិនកំពុងឲ្យចំណីឆ្មាកំពុងឲ្យចំណីឆ្មាកូនឆ្មាអូនប្រិនចេះស៊ីចំណីហើយណាកូនឆ្មាអូនប្រិនពណ៌បាទពណ៌សស្អាតណាមេវាបាទមេវាសវល់បាទស្អាតមេវាសវល់3ឥឡូវឆ្អែតហើយលែងស៊ីហើយណាកូនឆ្មាអូនប្រិនស្អាតណាអត់ទៅណោះកូនមែនកូនមែវស៊ីឆ្អែតហើយទុកឲ្យវាស៊ីទៀតទុកឲ្យស៊ីទៀតឥឡូវមេវាស៊ីម្ដងកូនមែវនឹងអូនឡាញកូនមែវនឹងអូនឡាញអត់អពុះម៉ែនឹងអូនឡាញដែរឡាញដែរអពុះម៉ែចង់ទៅណាទេអង្គពណ៌ក្រហមមិនមែនពណ៌ខ្មៅទេទីកងមកអើពណ៌ក្រហមអត់សូវសាំងទេបើអសនេះសាំងល្អទីកងមកអើណអូនបរិញ្ញអើយជីកោម៉ាក់វាទៅចេះជីកោម៉ាក់ទៀតចេះជីកោម៉ាក់ទៀតធំហើយចេះទីកអឺធំហើយថ្ងៃថ្ងៃចូលចិត្តតែឆ្មាអូនបរិញ្ញអូមកទេខ្ជូតដកកឆ្មាអូនបរិញ្ញបែអុយហើយមេវាចង់ញ៉ាំអស់មេវាចង់ញ៉ាំអស់ហើយមេវាញ៉ាំច្រើនណាវាញ៉ាំពេកវាញ៉ាំពេកទៅបាទនៅនោះហាទៅនោះបាទហើយវាឆ្អែតហើយនោះវានៅក្រុមនោះចាំមើលតិចទៀតមកវិញហើយវាទៅក្រុមខេបាទហើយវាខ្លាចអូនបរិញ្ញចាំមកវិញទេមកវិញតិចទេហើយវាមែវមែវកូនមែវកូនមែវមកស៊ីចំណីដែរនោះមកហៅមកកូនមែវកូនមែវមកកូនមែវមកមកមកវាឲ្យចាប់ទេមកវាទីជួយអាជួយអាកូនមែវនេះជួយຕົងញ៉ាំមកហើយនោះកូនមែវអូននោះមកវិញនោះនោះទៅវិញណាវាខ្លាចអូនចាប់វាខ្លាចអូនចាប់ហ៎អូយភ្នែកឡើងភ្នែកឡើងភ្លឺហ៎ភ្នែកវាឡើងចាំងមិញភ្នែកឆ្មាមិញមកនៅទូនណាអឺភ្នែកមើលទៅឡើងចាំងចាំងភ្នែកខ្លាំងណាអឺមិញចាំងភ្នែកខ្លាំងណាវាចាំងមកកាមេរ៉ាអ្ហ៎ជម្រាបលាបាយបាយ